អលោកណានានជាទីគោរពមហាសន្និបាតអង្គការសហប្រជាជាតិលើកទី77ដែលជាការជួបជុំដ៏ធំបំផុតប្រចាំឆ្នាំរបស់មេដឹកនាំមកពីបណ្ដាប្រទេសផ្សេងៗនៅជុំវិញពិភពលោកបានចាប់ផ្ដើមហើយនៅថ្ងៃច័ន្ទដើមសប្ដាហ៍នេះប៉ុន្តែខុសពីសពដងដោយសារមហាសន្និបាតអង្គការសហប្រជាជាតិនៅពេលនេះគឺរៀបចំធ្វើឡើងចំពេលដែលពិភពលោកកំពុងប្រឈមមុខនឹងវិបត្តិធំៗស្ទើរជំទឹសស្របពេលជាមួយគ្នាក៏មានបដិវិភាកអន្តរជាតិថ្មីបានចូលជា សំណួរខាងថាតើគេអាចរំពឹងបានអ្វីខ្លះពីមហាសន្និបាតអង្ការសហប្រជាជាតិនៅក្នុងសព្ទនេះដូចនេះដើម្បីទៅទួជ្រៀបឲ្យកាន់តែលំអិតពីការចោទសួររបស់ក្រុមវិភាគអន្តរជាតិខាងលើជាបន្តសម្បន្ទលោកអ្នកនាងតាមដានទស្សនានៅសេចក្តីរាយការណ៍ទាំងស្រុងដូចតទៅ សម័យប្រជុំលើកទី77នៃមហាសនนิบาតអង្គការសហប្រជាជាតិហៅកាត់ថា UNGA ដែលជាការជួបជុំដ៏ធំបំផុតប្រចាំឆ្នាំរបស់មេដឹកនាំមកពីជុំវិញពិភពលោកបានចាប់ផ្ដើមហើយនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះនិងជាលើកដំបូងបំផុតដែលមេដឹកនាំនានាត្រូវចូលរួមដោយផ្ទាល់នៅក្នុងរយៈពេលជាង2ឆ្នាំមកនេះចាប់តាំងពីផ្ទុះឡើងនៃការរីករាលដាលជំងឺ COVID-19 មក។ ប្រមុខរដ្ឋនិងអ្នកតំណាងរដ្ឋាភិបាលជាង157រូបនឹងថ្លែងសនត្រកថាចាប់ពីថ្ងៃអង្គាររហូតដល់ថ្ងៃអាទិត្យចុងសប្តាហ៍នេះខណៈដែលប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky <Sanly> នឹងត្រូវថ្លែងសនត្រកថាជាវីដេអូថតទុកទៅកាន់មហាសន្និបាតក៏ប៉ុន្តែខុសផ្លៃខ្លាំងពីសប្តាហ៍មុនមហាសន្និបាត UN នៅពេលនេះធ្វើឡើងចាំពេលតែពិភពលោកកំពុងប្រឈមមុខនឹងវិបត្តិធំធំស្ទើរជំនឹះរອບចាប់តាំងពីវិបត្តិសេដ្ឋកិច្ចវិបត្តិមីយ៉ាន់ម៉ាការ ប្រូលអកាសធាតុនិងជាពិសេសនោះគឺសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនតែម្ដងដែលអាចនឹងគ្របដណ្ដប់ទៅលើរបៀបវិរៈដូចទៅទៀតភាពតានតឹងត្រូវបានកេរំពឹងថានឹងកើនឡើងខ្លាំងរវាងរុស្ស៊ីសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសអឺរ៉ុបពីប៉ុននឹងសង្គ្រាមអ៊ុយក្រែនរវាងចិននិងអាមេរិកជុំវិញនឹងបញ្ហាតៃវ៉ាន់និងពាណិជ្ជកម្មព្រមទាំងរវាងបណ្ដាប្រទេសកម្ពុជាអភិវឌ្ឍនិងលោកខាងលិចស្ដីពីការផ្ដាល់ចំណុយអភិវឌ្ឍនិងចំណុយផ្សេងផ្សេងទៀតនៅមុនមហាសន្និបាត អិនចាប់ផ្ដើមអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអានតូនីញ៉ូហ្គូតារេសបានលើកឡើងថាមហាសន្និបាតធ្វើឡើងនៅក្នុងបរិបទនៃពិភពលោកកំពុងស្ថិតនៅក្នុងស្ថានភាពដ៏គ្រោះថ្នាក់ដែលហុំព័ទ្ធដោយសង្គ្រាមក្របមហាតរៃធម្មជាតិនៃការប្រែប្រួលអាកាសធាតុការភ័យខ្លាចបង្កឡើងដោយការស្អប់ខ្ពើមភាពក្រីក្រក្រុះទរភ័ក្ដនិងវិសមភាពដូច្នេះតើគេអាចរំពឹងអអ្វីខ្លះពីមហាសន្និបាត UN នៅក្នុងសព្ដានេះ ទាបប៉ុន្តែនឹងមេដឹកនាំរុស្ស៊ីចិនឥណ្ឌានិងអេក្យូពីមិនបានមកចូលរួមដល់ពេលផ្ដាល់ មេដឹកនាំមកពីប្រទេសចំនួន4ក្នុងនោះរួមមានរុស្ស៊ីចិនឥណ្ឌានិងអេក្យូពីនឹងមិនមកចូលរួមដៃផ្ទាល់នៅក្នុងមហាសន្និបាត UN ទេហើយបើតាមក្រុមមន្ត្រី UN មេដឹកនាំតាំងនេះនឹងត្រូវដំណាងដោយរដ្ឋមន្ត្រីរបស់ខ្លួនដែលនឹងថ្លែងសន្ទរកថាម្ដងម្នាក់ម្ដងម្នាក់បន្ទាប់ពីប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលទាំងអស់បានថ្លែងសាររួចរាល់នៅក្នុងសាលមហាសន្និបាតប្រធានាធិបតីរុស្ស៊ីលូហ្វឡាឌីមីពូទីននឹងមិនមានវត្តមាននៅក្នុងមហាសន្និបាត បាត់យូអិននោះទេបាត់ទោះជាសង្គ្រាមរបស់លោកនៅអ៊ុយក្រែននឹងគ្របដណ្ដប់ទៅលើបញ្ហាទាំងឡាយក៏ដោយប្រធាននាយធិបតីចិនលូស៊ីជីងពីងដែលជាអ្នកចូលរួមវិភាគទិន្នដ៏សំខាន់សម្រាប់ UN នឹងជាគូប្រជែងភូមិសាស្ត្រនយោបាយដ៏ធំរបស់សហរដ្ឋអាមេរិករួមទាំងនាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាមូឌីក៏នឹងអវត្តមានដូចគ្នាដែរលូស៊ីជីងពីងនិងលោកពូទីនកាលពីប្រហែលឆ្នាំមុនៗក៏ធ្លាប់អវត្តមានដែរតែអវត្តមានរបស់លោកដឹកនាំតាំងពីនៅក្នុងឆ្នាំនេះគឺជា រឿងគូអាកាត់សម្គាល់ពីព្រោះថារុស្ស៊ីនិងចិនគឺជាតួអង្គដ៏សំខាន់ដែលតកតងទៅនឹងបញ្ហាធំធំជាច្រើនក្នុងនោះរួមទាំងសឹងក្រៀមមួយក្រាញ់ជាដំទាំងលោកស៊ីជីងពីងលោកពូទីននិងលោកម៉ូឌីសុទ្ធតែបានចូលរួមក្នុងកិច្ចប្រជុំកម្ពុលអង្ការកិច្ចសហប្រតិបត្តិការសៀងហៃនៅក្នុងប្រទេសអូពេក ிஸ்த ានកាលពីសប្តាហ៍មុននិងដែលជាដំណើរទស្សនកិច្ចនៃក្រៅប្រទេសដំបងបំផតរបស់លោកស៊ីជីងពីងចាប់តាំងពីគូវីដ19ផ្ទុះឡើងមកចំណែកឯនៃយ មន្ត្រីអេក្យូពីលោកអាប៊ីអ ഹമ്മ តធ្លាប់បានប្រកាសថាលោកនឹងចូលរួមនៅក្នុងមហាសន្និបាត UN តែក្រោយមកលោកស្រាប់តែបានលុបចោលទៅវិញនៅនីតិចុងក្រោយ បបួនតំណឹងសហរដ្ឋអាមេរិកនិងអឺរ៉ុបនឹងដាក់សម្ពាធឲ្យអ៊ីរ៉ង់ចោះកិច្ចប្រំពរៀងនុយក្លេអ៊ែមេដងនោមអាមេរិកអ៊ីរ៉ង់និងប្រទេសអឺរ៉ុបដែលជាភាគីបបួននឹងកិច្ចខិតខំប្រឹងប្រែងស្ដារកិច្ចប្រំពរៀងនុយក្លេអ៊ែអ៊ីរ៉ង់ឡើងវិញនឹងមានវត្តមាននៅក្នុងមហាសន្និបាត UN នៅក្នុងសប្តាហ៍នេះប៉ុន្តែបើតាមក្រមបន្ត្រីអាមេរិក អ៊ីរ៉ង់នឹងអឺរ៉ុបវាមានឱកាសតិចតួចបំផុតដែលដើម្បីដឹកនាំនៅក្នុងប្រទេសទាំងនេះនឹងជួបប្រជុំគ្នាជាលក្ខណៈទ្វេភាគីឬក៏ប្រារព្ធមហាសនนิបត្តិដើម្បីអង្គីចោចចាស់គ្នាទាំងអ៊ីរ៉ង់និងលោកខាងលិចត្រូវបានគេរំពឹងថានឹងចាប់ប្រក័ណ្ឌក៏ដូចជាទម្លាក់គំហុសឲ្យគ្នាទៅវិញទៅមកជុំវិញនឹងភាពបរាជ័យនៅក្នុងការចោចចាស់នៅពេលកន្លងមកហើយដាក់សម្ពាធឲ្យភាគីមកខាងមកខាងធ្វើសម្បទានរៀងៗខ្លួនទីក្រុងវ៉ាស៊ីនតោននិងបណ្ដាប្រទេសអឺរ៉ុបបានចាប់កិច្ច ជា searchTerm ប្រទេសអ៊ីរ៉ង់ចាប់តាំងពីខែមីនាឆ្នាំ2021មកក្នុងកពបំណងស្ដារឡើងវិញនៅកិច្ចព្រមព្រៀងដោយក្លេអែអ៊ីរ៉ង់ឆ្នាំ2015ដែលបានដាក់កំហិតទៅលើសកម្មភាពនុយក្លេអររបស់អ៊ីរ៉ង់ជាថ្មីនឹងការដកតំណកម្មសេដ្ឋកិច្ចក៏ប៉ុន្តែលោកដូណាត្រាំបានដកสหរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងនេះកាលពីឆ្នាំ2018ហើយចាប់តាំងពីពេលនោះមកដែរអ៊ីរ៉ង់ត្រូវបានករាយការថាបានបំពានលើការចម្រាញ់សារធាតុអុយរ៉ាញូមដែលកម្រិតដែលក្រុមអ្នកជំនាញយល់ ថាគ្រប់គ្រាន់សម្រាប់ការផលិតក្របបៃតងនួយក្លែ ពពាន់តែនឹងលោកខាងលិចនឹងការព្យាយាមបញ្ជាក់បញ្ចោប្រតិកម្មពងអភិវឌ្ឍសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននឹងក្លាយទៅជាប្រធានបទសំខាន់ដែលនឹងគ្រប់ដិនដប់ទៅលើប្រធានបទដដីទៀតនៅឯមហាសន្និបាត UN ហើយក៏នឹងបង្កឲ្យមានភាពតានតឹងរវាងលោកខាងលិចនិងប្រទេសកំពុងអភិវឌ្ឍផងដែរបណ្ដាប្រទេសលោកខាងលិចរំពឹងថាអាចនឹងប្រមហាសន្និបាតនៅក្នុងសប្តាហ៍នេះដើម្បីបញ្ជាក់បញ្ចោឲ្យប្រទេសទាំងអស់ថ្កោលទោសការឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនដែលពួកគេຈັດទុកជា ការគឺជាតង្វើបំផ្លាញសំណាប់ធនៈពិភពលោកច្បាប់អន្តរជាតិនិងកូកាធម្មនុញ្ញរបស់ UN ដែលហាមឃាត់នៃការឈ្លានពានប្រឆាំងនឹងរដ្ឋអធិបតេយ្យនិងឯករាជ្យ ក៏បានតែលោកខាងលិចនឹងត្រូវប្រឈមមុខនឹងប្រតកម្មឆ្ល ্লাই តតជាអវិជ្ជមានពីសំណាក់មេដឹកនាំនៃប្រទេសកំពុងអភិវឌ្ឍមកពីដំបន់អាហ្វ្រិកអាស៊ីនិងដំបន់មជ្ឈិមបូព៌ាដែលកំពុងមើលឃើញថាលោកខាងលិចគឺមានភាពអាត្មានិយមដែលកើតតែវិបត្តិនៅអឺរ៉ុបហើយប្រងើយកន្តើយចំពោះវិបត្តិធ្ងន់ធ្ងរដែលកំពុងតែកើតមានឡើងក្នុងដំបន់របស់ពួកគេរាប់ចាប់តាំងពីគ្រោះទឹកជំនន់រហូតដល់អសន្តិសុខស្បៀងអាហារនិងវិបត្តិមនុស្សធម៌នានាសឹងក្រៀមនៅអ៊ុយក្រែនបានធ្វើ អលុកខាងលិចរមសម្បកេគនេះតែវាបានបង្កឲ្យមានការបែកបាក់គ្នារវាងលុកខាងលិចនិងប្រតិកំពុងអភិវឌ្ឍ ដរ ich ្នេះលោកខាងលិចនិងក្រុមមហាសានិបត្តិ UN ដើម្បីបង្ខំពីតុល្យភាពនៃការផ្ដោតរបស់ខ្លួនទៅលើសង្គ្រាមអ៊ុយក្រែននិងវិបត្តិដទៃពលគឺបង្ខំថាខ្លួនមិនបានបោះបង់ចោលការយកចិត្តទុកដាក់ទៅលើដំបត្តិណាមួយនោះឡើយគាត់បញ្ជាក់ផងដែរថាអ៊ុយក្រែនត្រូវតំណាងដោយនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីការបរទេសរបស់ខ្លួននៅឯមហាសានិបត្តិ UN រីឯលោកសេលេនស្គីត្រូវបានអនុញ្ញាតជាពិសេសឲ្យថ្លែងសន្តរកថាតាមរយៈវីដេអូដែលបានថតទុកមុននៅថ្ងៃពុទ្ធសប្តាហ៍នេះ ហើយក្រុមប្រឹក្សាសន្តិសុខ UN ក៏គ្រោងនឹងបើកកិច្ចប្រជុំមួយស្ដីពីអ៊ុយក្រែននិងប្រតិបត្តិស្ដីពីនិទានភាពផងដែរនៅថ្ងៃប្រហស្បសប្តាហ៍នេះ។